អរគុណអរគុណច្រើនចាចាំប៉ុននេះក៏ជាបទថ្មីសម្រាប់នាងខ្ញុំផងដែរចាមានចំណងចឹងថាមានឋានអីលេបហើយបាត់នឹកបងអត់ចាអរគុណច្រើនហើយអរគុណដល់មៃធីវីដែលបានផ្តល់ជាកិត្តិយសសម្រាប់នាងខ្ញុំនៅក្នុងថ្ងៃនេះចាអរគុណចំពោះបងប្អូនទាំងអស់គ្នាតនេះនេះក៏ដូចជានៅតាមគេហដ្ឋានចាអរគុណជាពិសេសដល់ហាងម្ចាស់ផងដែរដែលបានផាត់មុខធ្វើសក់សម្រាប់នាងខ្ញុំអរគុណជម្រាបលាជួបគ្នាឱកាសក្រោយចាអរគុណ អរគុណច្រើនបាទនៅពេលនេះពីកម្មវិធីសូមបិទអញ្ញាតសម្រាប់មួយផ្លែតសិន